សួស្តីអ្នកនរគ្នាជួយជាមួយខ្ញុំបាទចំណាប់ទៀតហើយថ្ងៃនេះខ្ញុំបាទនាំយកនៅមេរៀនថ្មីមួយគឺការប្រាស់ to be ជាមួយនឹង subject pronoun ហើយខ្ញុំគិតថាអ្នកនរគ្នាគឺដឹងច្រើនហើយគឺ subject pronoun របស់យើងគឺមាន7មែនអត់គឺ are you we they he she it គឺមាន7ហ្នឹងបើសិនជាអ្នកទាំងអស់គ្នាអត់តមកស្គាល់អ្វីដែលហៅថា pronoun ឬក៏អ្វីដែលហៅថា subject pronoun អ្នកនរគ្នាអាចចុចនៅ link ខាងក្រោមដើម្បីទៅទស្សនានៅវីដេអូរបស់ខ្ញុំផងដែរបាទអូខេឥឡូវយើងក៏លេខមកមេរៀនយើងថ្ងៃនេះវិញគឺនិយមពី to be to be យើងដឹងហើយគឺគេបានចែកជា3មែនអត់គឺ am is ហើយនឹង are ហើយ am មានដឹងហើយគឺយើងគឺគេត្រូវបានអនុញ្ញាតឲ្យបានប្រើប្រាស់ជាមួយនឹង I ហើយចំណុច are គឺប្រើប្រាស់ជាមួយនឹង you we they ហើយចំណុច is គឺប្រើប្រាស់ជាមួយនឹង he she it អូខេឥឡូវយើងក៏លេខទៅមើល positive form របស់ subject pronoun បូកជាមួយនឹង to be តោះឥឡូវយើងទៅមើលដល់គ្នាform របស់វាគឺ subject plus to be plus object subject plus to be គឺ am is are អ្នកនរគ្នាអត់គេថា I យើងប្រើប្រាស់មួយ am មែនអត់អញ្ចឹងយើងបូកមក I am a student អញ្ចឹងណាអត់គេហៅបើ you ប្រើប្រាស់មួយ are ថា you are a student អញ្ចឹងអូខេយល់តោះឥឡូវយើងមើលទៅមើល form របស់វាបន្តិចទៅ form គឺយើងមាន2គឺមាន full forms និង short forms គឺមានទម្រង់ពេញនិងទម្រង់ខ្លីទី1 I am full form I am ដល់ពេលទៅជា short form យើងអានថា short form យើងអានថា am អូខេឧទាហរណ៍ you are we are they are full form ដល់ពេលទៅជាទម្រង់កាត់ you are យើងអានថា your យើងអានថា your ស្ដាប់បានអត់អ្នកនរគ្នា you are យើងអានថា your ដល់ពេល we are យើងអានថា we're ដល់ពេល they are យើងអានថា their អូខេតោះឥឡូវយើងមើលមួយទៀត he is she is it is ដល់ពេលទៅជាទម្រង់កាត់យើងអានថា he is យើងអានថា his ដល់ពេល she is យើងអានថា she's ហើយដល់ពេល it is យើងអានថា is អូខេស្ដាប់តន់តោះឥឡូវយើងក៏លេខទៅមើល example ក៏ខ្ញុំបានបែងចែកវាឲ្យដាច់សាច់ដែរគឺមានជាមួយនឹង full form ហើយនឹង short form example I am a student ដល់ពេលយើងក្លែងទៅមើល short form I'm a student អូខេឥឡូវយើងមើលឧទាហរណ៍មួយទៀត they are farmers ពួកគេគឺជាកសិករដល់ពេលយើងក្លែងមកមើល short form វិញ they are farmers អូខេអ្នកនរគ្នាអាចនិយាយមួយណាក៏បានបើសិនអ្នកនរគ្នាចេះទម្រង់កាត់យើងនិយាយទម្រង់កាត់មក they are farmers បើអ្នកនរគ្នាអត់ចេះនិយាយទេយើងនិយាយធម្មតាមក they are farmers អូខេតោះឥឡូវយើងមើលក្លែងមើលមួយទៀត she is a dentist នាងគឺជាពេទ្យថ្មិញម្នាក់ដល់ពេលទៅជាទម្រង់កាត់ she's a dentist នាងគឺជាពេទ្យថ្មិញម្នាក់គឺប្រើដូចគ្នាក៏ប៉ុន្តែយើងអានរឿងខុសគ្នាបន្តិចអ្នកនរគ្នាអូខេសង្ឃឹមថាអ្នកនរគ្នានឹងយល់អូខេឥឡូវយើងក៏លេខទៅមើលមួយទៀតគឺ negative form របស់វាគឺ subject plus to be plus not plus object subject plus to be plus not plus object អូខេហើយ form ក៏មាន2ដែរខ្ញុំសរសេរគឺមាន2មាន full form និង short form full form I am not full form របស់ I គឺ I am not ដល់ពេលទៅជា short form របស់ I am not យើងអានថា I'm not ដល់ពេល you we they are not ដល់ពេលទៅជា short form you're not ឬក៏ you aren't ដល់ពេល we are not ទៅជា we're not ឬក៏ we aren't ដល់ពេល they are not ទៅជា short form ទៅជា they are not ឬក៏ they aren't តោះយើងមើលមួយទៀតគឺ he she ហើយនឹង it he is not she is not it is not ដល់ពេលទៅជា short form យើងអានថា he's not ឬក៏ he isn't ដល់ពេល she is not ទៅជា she's not ឬក៏ she isn't ដល់ពេល it's not it is not ដល់ពេលទៅជា short form យើងអានថា it's not ឬក៏ it isn't សង្ឃឹមថាអ្នកនរគ្នានឹងយល់អូខេឥឡូវយើងមើលឧទាហរណ៍សិនបើសិនមិនយល់យើងមើលឧទាហរណ៍សិន example full forms ហើយនឹង short forms full form I am not a teacher
stop it on. I am not a teacher. The short form. I'm not a teacher. I'm not a teacher. Okay. I am not a teacher. The short form. I'm not a teacher. We not friends. Sorry. We are not friends. We are not friends. Short form we are not friends. We are not friends. Okay. You are not an engineer. You are not an engineer. Short form. You aren't an engineer. You aren't an engineer. Short form you aren't an engineer. Okay. He is not a doctor. He is not a doctor. Short form. He's not a doctor. She is not a nurse. She is not a nurse. It's not a nurse. Short form she isn't a nurse. Okay. Okay, បើសិនជាមិនយល់អាច comment នៅខាងក្រោមបាន Okay ឥឡូវយើងមើលមួយទៀតមើល question form របស់ to be question form របស់វាគឺយើងគ្រាន់តែទាញ to be មកហើយយើងយក subject ទៅនៅកណ្ដាលវិញបូកជាមួយនឹង to be បូកជាមួយនឹង question mark Okay question form របស់វាគឺ to be plus subject plus object plus question mark Okay យើងមើល am I blah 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 Are you, we, they, blah blah blah, question mark. Is he, she, it, blah blah blah, question mark. Example. Am I a student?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  នេះcòn là chiaឧទាហរណ៍ដើម្បីឲ្យអ្នកនរគ្នាយល់ទេអូខេឥឡូវយើងមើលមួយទៀត Are you a zoologist? Are you a zoologist? តើអ្នកគឺជាអ្នកសត្វសាស្ត្រម្នាក់មែនទេយើងមើលទៅហៅមួយទៀត Are they your friends? Are they your friends? តើពួកគេតានោះគឺជាមិត្តភក្តិរបស់អ្នកមែនទេតើឥឡូវយើងមើលទៅហៅមួយទៀត Is he your boss? Is he your boss? តើគាត់គឺជានាយករបស់អ្នកមែនទេ Is she his wife? Is she his wife? តើនាងគឺជាប្រពន្ធរបស់គាត់មែនទេឥឡូវយើងមើលទីហោមួយទៀត Is it an animal? តើវាគឺជាសត្វមួយក្បាលមែនឬទេអ្នកទាំងអស់គ្នាខ្ញុំផ្លេចប្រាប់តាដល់ពេលយើងសួរចឹងហើយយើងត្រូវឆ្លើយមកចឹងណាឥឡូវខ្ញុំសូមឧទាហរណ៍ពី3ទីទៀតexample ថាគេសួរយើងថា Are you a student ដល់ពេលបើយើងទៅបើសិនជាយើងជាសិស្សយើងឆ្លើយតែម៉េច Yes I am No I'm not នឹងរបៀបឆ្លើយរបស់ប្រយោគសំណួរអ្នកនរគ្នាឧទាហរណ៍គេសួរយើងដូចមិញចឹង Are you a student យើងឆ្លើយមកបើយើងជាសិស្សមិនយើងឆ្លើយថា Yes I am តែយើងមិនសិស្សទេ No I'm not Okayតើយើងមើលឧទាហរណ៍មួយទៀត Are they teachers? Are they teachers? គេសួរយើងចាំបើយើងដឹងយើងឆ្លើយថា Yes they are No they aren't Okay បើយើងដឹងយើងឆ្លើយថា Yes they are No they aren't តើយើងមើលមួយទៀត Is she a nurse? Yes she is No she isn't Yes she is No she isn'tអូខេសង្ឃឹមតែអ្នកទាំងអស់គ្នានឹងយល់ហើយក៏សូមអភ័យទោសជាមួយនឹងការអានឬក៏ការនិយាយពេលខ្លះគឺអត់សូវត្រូវតង់អញ្ចឹងសូមអធិស្ឋានដល់អ្នកទាំងអស់គ្នាផងហើយអ្នកទាំងអស់គ្នាអាច comment បានបើសិនជាមិនយល់ឬក៏ការនិយាយរបស់ខ្ញុំឬរឿងខុសច្រើនអាច comment នៅខាងក្រោមបានអូខេខ្ញុំមានតែប៉ុណ្្នឹងទេសង្ឃឹមតែអ្នកទាំងអស់គ្នាចូលចិត្តហើយនឹងញៀនសំណាងល្អមេរៀនថ្ងៃនេះគឺមានតែប៉ុណ្្នឹងទេគឺយើងនិយាយអំពីការប្រើប្រាស់ to be តែប៉ុណ្្នឹងទេសង្ឃឹមថាអ្នកទាំងអស់គ្នានឹងចូលចិត្តនៅវីដេអូខ្ញុំបើសិនជាចូលចិត្តកុំភ្លេចជួយចុច subscribe ម្នាក់មួយផងណាបាទ Goodbye ជួបគ្នានៅវីដេអូក្រោយ